សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel ប៉ាញូបានមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃខ្លះល្បីរឿងលោកវិលៀមប្លន់ខ្លួនឯងដែរនោះម្ចាស់បូរីមមដានីចាញ់មុខបកស្រាយដោយបញ្ជាក់ច្បាស់ច្បាស់ថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងអត្ថបទម្ចាស់បូរីនៅខេត្តកំពង់ស្ពឺស្រុកកងវិស័យមមដានីក្រោយលឺចម្លើយសារភាពរបស់ចៅវិលៀម បានឆ្លើយថាគម្រោងទីមួយរបស់គេគឺរៀបចំប្លង់ផ្ទះលោកស្រីនោះលោកស្រីបានលើកឡើងយ៉ាងណាខ្លះសូមប្រិយមិត្តជួយចុចចាប់ស្ក្រាប់នឹងឡាយសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីវេលាម៉ោង 10:50 នាទីថ្ងៃទី 11 ខែធ្នូឆ្នាំ 2006 ក្រុមចោរប្លន់មួយក្រុមមានគ្នា 5នាក់ស្លៀកពាក់ឯកសណ្ឋានជាសមត្ថកិច្ចដាក់ដីកាបង្គាប់ឲ្យនាំខ្លួនបន្លំខ្លួនចូលផ្ទះលេខ01ចាប់ខ្លួនលោកជំទាវសឿមីនិងមនុស្សក្នុងផ
កគ្រឿងអលង្ការមួយចំនួនកិច្ចខ្លួនបាត់ទៅស្រាប់តែក្រុមចោរក៏ត្រូវបានអាវុធហត្ថលេខភ្នំពេញធ្វើការបងក្រាបដល់សម្បុកចោរធំតែម្ដងដែលជាប្រធានគណៈបកផ្នែកក្រៅនិងបានប្រមូលយកគ្រឿងពេជ្រប្រមូលមកអោយជនរងគ្រោះវិញតាមចម្លើយរបស់លោកសុខវឌ្ឍនាសាពងហៅលោកវិលៀមបានចាដែលជាមេខ្លងនិងជាអ្នករៀបចំផែនការប្លន់បានបញ្ជាក់ថាសកម្មភាពចូលប្លន់នៅផ្ទះអ្នកលោកលេអានសមីគឺខ្លួនរៀបចំផែនការមុនតែមួយថ្ងៃទេដោយចេញធ្វើសកម្មភាពតាំងពីចាចំនួនគ្នា5នាក់ក្នុងនោះខ្លួនជាអ្នកដឹកនាំផ្ទាល់តែម្ដងមូលហេតុដែលនាំឲ្យខ្លួនចាសម្រាប់ចិត្តប្លន់គឺដោយសារតែទី1គឺសពថ្ងៃខ្លួនខ្វះខាតលុយកាក់ត្រូវត្រងជីវភាពនិងប៉ាក់ជាស្ដែងរថយន្តជិះរាល់ថ្ងៃគឺបងរំលោមិនទាន់ដាច់នៅឡើយទេហើយផ្ទះដែលខ្លួននៅនោះគឺជួលគេក្នុងមួយខែ2500ចំពាក់ឈ្នួលផ្ទះគេ2ខែហើយចំណែកឯស្នាក់ការប៉ាក់ចំនួន16ខែទៀតក៏មិនទាន់មានប្រាក់បងឈ្នួលគេដែរព្រមទាំងចំពាក់បំណុលគេជុំទឹះទៀតផងករណីទី2ត្រួនចាខ្លួនមានឆន្ទៈអ្នកក្រនិយមច្រេញជាមួយនឹងអ្នក Facebook បង្អួតទ្រព្យសម្បត្តិចូលចិត្តចាបង្ហាញទ្រព្យកើតចិត្តចង់ប្រមានដល់អ្នកមានមួយចំនួនដែលមានចរិតបែបនេះកន្លងមកពួកគាត់ឆ្លត់ធ្វើសកម្មភាពចំនួន2លើកទី1នៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021បានធ្វើសកម្មភាពប្លន់ផ្ទះបូរីមុំណានីនៅស្រុកកងពិសីខេត្តកំពង់ស្ពឺតែមិនបានសម្រេចប្រុសនៅថ្ងៃដែលខ្លួនធ្វើសកម្មភាពស្រាប់តែជនរងគ្រោះមិនបាននៅក្នុងឡានដែលពួកខ្លួនបានដាក់ប្លង់ក៏ក្លែងធ្វើជាសាចាសួរនាំដោយសមត្ថកិច្ចក្រោយពេលនោះខ្លួនមិនបានចូលទៅទេគឺមានតែកូនចៅ5នាក់និងអាវុធមួយដើមវែង2ដើមខ្លីក៏ក្លែងចាឯកសន្តាននិងកណ្ដិកាអញ្ចឹងដែរលើកទី2គឺជាថ្ងៃទី19ខែធ្នូឆ្នាំ2021ខ្លួនបានប្រើរូបភាពដូចលើកទី1ដែរគឺខ្លែងឯកសន្តានសមត្ថកិច្ចនិងខ្លែងនៃការបង្គាប់ឲ្យនាំខ្លួនចុះទៅធ្វើសកម្មភាពប្លន់យកទ្រព្យសម្បត្តិនៅផ្ទះអ្នកលោកលេអានសិមីបានសម្រេចដោយប្រមូលបានគ្រឿងពេជ្រមួយចំនួនតែរំលងអត្រិតបានមួយយប់ក៏ត្រូវសមត្ថកិច្ចអាវុធហត្ថលេខនេះភ្នំពេញចុះបង្ក្រាបដល់ផ្ទះដោយឃាត់ខ្លួនបានចំនួនមនុស្ស12នាក់និងអាវុធ6ដើមចាក្រោយលោកវិលៀមការជំនាញក្នុងចំណោមមនុស្ស12នាក់ដែលខ្វល់ខ្លួនសមត្ថកិច្ចបានរកឃើញអ្នកពាក់ព័ន្ធចំនួន4នាក់និងកសាងសំណុំរឿងបញ្ជូនទៅតុលាការផ្ដន់ទោសតាមផ្លូវច្បាប់នៅល្ងាចថ្ងៃទី25ខែធ្នូឆ្នាំ2021នេះវិញព្រះរាជអាជ្ញាបានសម្រេចចាប់ប្រកាន់ជាផ្លូវការលើជនជាប់ចោទឈ្មោះវិលៀមកៃដែលជាប្រធានគណៈបកផ្នែកក្រៅនិងបកពួករបស់ខ្លួនពាក់ព័ន្ធករណីប្លន់នៅផ្ទះជំទាវអានសមីហើយនៅថ្ងៃទី26ក៏ជាដំណាក់កាលរបស់ចៅក្រមស៊ើបសួរនឹងការសម្រេចអំពីការឃុំខ្លួនចាដោយចៅក្រមស៊ើបសួរបើតាមលោកវិលៀមចាប្លង់លោកផងសុផលអ្នកនាំពាក្យអัยការសាលាដំបងរាជធានីភ្នំពេញបានបញ្ជាក់ថាសំណុំរឿងខាងលើត្រូវបានតំណាងអัยការបើកការស៊ើបសួរពីបទលួចមានស្ថានភាពទម្ងន់ទោសបទសមគំនិតក្នុងអំពើលួចមានស្ថានភាពទម្ងន់ទោសបទកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតនិងបទក្លែងឯកសារសាធារណៈមាត្រា29មាត្រា353និងមាត្រា357មាត្រា490និងមាត្រា629នៃក្រមប្រំទាន
ងាកមកមើលម្ចាស់ផ្ទះនីបូរីម៉មណានីនៅស្រុកកងវិស័យខេត្តកំពង់ស្ពឺវិញក្រោយរឿងនេះត្រូវបានសារព័ត៌មានផ្សព្វផ្សាយប្រងព្រឹត្តផ្អល់ដល់អ្នកស្គាល់ឆាតសួរសោកទុកនោះនៅរសៀលថ្ងៃទី25ខែធ្នូឆ្នាំ2021គាត់ក៏បានឡាយវីដេអូដោយអរគុណចំពោះអ្នកបារម្ភនិងសួរសោកទុកព្រមទាំងបានរៀបរាប់ពីរឿងរ៉ាវនៅថ្ងៃកើតហេតុនោះយ៉ាងលម្អិតផងដែរដោយលោកចាមិនបានដឹងខ្លួនជាមុនថានេះគឺជាផែនការក៏ដូចជាការរៀបចំប្លន់លោកនោះទេប៉ុន្តែនេះជាគុណបុណ្យរបស់លោកដែលលោកបានកិច្ចខ្លួនរួចក៏ដូចជាលោកមិនបានជាប់នៅក្នុងអន្តៈនិងប្លង់របស់ក្រុមចោផងដែរលោកបានអរគុណជាខ្លាំងណាស់សម្រាប់សមត្ថកិច្ចក៏ដូចជាសម្រាប់ថ្នាក់ដឹកនាំដែលបានធ្វើការអន្តរាគមន៍ចាប់បានក្រុមចោភ្លាមភ្លាមព្រមទាំងមានពាក្យសារភាពមានគាត់នៅក្នុងនោះដែរប៉ុន្តែហេតុការដែលកន្លងហួរគាត់មិនបានដឹងខ្លួននោះទេប៉ុន្តែគាត់មិនបានត្រូវចោប្រដាប់អាវុធធ្វើការប្លន់គាត់ឡើយដោយសារតែប្លង់ដែលវារៀបគឺគាត់កិច្ចរួចទាំងអស់ព្រោះគាត់មិនបានដឹងតែគាត់ហាក់ដូចជាមានបុណ្យកុសលមានចាទេវតាជួយមានបុណ្យជួយគឺគាត់មិនបានជួបរឿងបែបនេះចាដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងនេះគឺមានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា